កណាក្រៅថ្លៃបង្គំមានចម្ងល់ឆ្ងល់សួរដូចជាមនុស្សបឋមជនបច្ចុប្បន្ននេះគឺមានការថ្នាំងថ្នាក់ជាមួយគ្នាពីរឿងសាសនានេះឯងដូច្នេះព្រះមានប្រមាណព្រះមានប្រមាណព្រះដូច្នេះសាសនាដទៃទៀតថាព្រះខាងគេល្អព្រះខាងយើងមិនល្អដូច្នេះមានការថ្នាំងថ្នាក់ហើយមានការដៀលថ្មីគ្នាក៏មានដូច្នេះខ្ញុំមកកណ្ដាលសូមក្រៅថ្វាយបង្គំដើម្បីនិមន្តបដិដែលគុណដោះស្រាយបញ្ហាហ្នឹងដើម្បីខ្ញុំកណ្ដាលសនុកយល់ហើយនិយាយប្រាប់អ្នកដទៃបានដោះស្រាយជូនបានណាប៉ុន្តែរឿងសនុកយល់ឬមិនសនុកអាស្រ័យលើអ្នកស្ដាប់ព្រះអាចនិយាយថាមានក៏បានថាមិនមានក៏បានដែលមានគឺមានដោយសន្មតសូម្បីជាព្រះសម្មាសម្ពុទ្ធនឹងក៏ដោយបើនិយាយថាមានគឺមានដោយសន្មតសន្មតមានតែន័យថាមិនមានទេគឺបញ្ញត្តិទៅលើបុគ្គលម្នាក់ដែលបានត្រាស់ដឹងនៅសច្ចធម៌បើមែនទែនសួរថាមានពិតទេអ្វីដែលមានពិតមានតែធាតុទេដែលកើតឡើងនេះនិយាយជ្រៅបន្តិចបើនិយាយពីព្រះដែលគេគោរពនៅលើពិភពលោកមានជាង30លានព្រះពីព្រោះនៅឥណ្ឌាប្រភពសាសនាក៏នៅឥណ្ឌានឹងរាប់រយសាសនាញាតិញោមខ្លះគេយកព្រះអាទិត្យជាព្រះរបស់គេសួរថាព្រះអាទិត្យមានអត់មានមានណាព្រះអាទិត្យមានទេមានដោយគេយល់ថាបើមិនមានពន្លឺព្រះអាទិត្យទេគេមិនអាចមើលផ្លូវឃើញទេគេរស់ពិបាកណាស់អញ្ចឹងគេយល់ថាព្រះអាទិត្យជាព្រះរបស់គេខ្លះទៀតគេថា rain is god ភ្លៀងគឺជាព្រះពីព្រោះពិភពលោកបើអត់ភ្លៀងរុក្ខជាតិងាប់អស់មនុស្សងាប់អស់នឹងអត់មានស្រូវហូបអីចឹងណានឹងអា moon is god ចឹងណាព្រះច័ន្ទក៏ជាព្រះហើយតារាមួយមួយនៅផ្កាយខ្លះគេយកផ្កាយនេះផ្កាយនោះជាព្រះហើយអ្នកខ្លះទៀតហ្នឹងក៏យកនាមនៃព្រះអាទិទេពមួយមួយមកធ្វើជាព្រះរបស់ខ្លួនឯងអញ្ចឹងប្រសិនបើយើងឆ្លើយថាព្រះរបស់គេហ្នឹងមិនមានគេមិនព្រមទេអញ្ចឹងខ្ញុំសូមឆ្លើយថាមានចុះក៏ប៉ុន្តែតើចំពោះការមាននឹងយើងដែលជាអ្នកសិក្សាតាមអ្វីដែលយើងយល់នឹងតើត្រូវសិក្សាយ៉ាងម៉េចយើងត្រូវសិក្សាអំពីអ្វីដែលយើងទទួលបានអំពីការគោរពព្រះនោះព្រះសម្មាសម្ពុទ្ធបង្រៀនសាវករបស់ព្រះអង្គក៏ព្រះអង្គបង្រៀនអំពីព្រះរបស់ខ្លួនដែរព្រះអង្គបង្រៀនព្រះរបស់ខ្លួនគឺម៉ែឪនេះឯងមានអត់មានពាក្យថាព្រះគឺជាសាធារណៈពាក្យព្រះបាលីហៅថាវរៈប៉ុន្តែគេផ្លាស់ពោទៅជាផ្លាស់វោទៅជាពោហើយតម្រួតលើគ្នាទៅវាមានឆ្លងពីសំស្ក្រឹតមកព្រះប្រែថាបុគ្គលប្រសើរសំបីមនុស្សក៏គេហៅព្រះដូចជាព្រះសម្មតិទេពព្រះរាជាអញ្ចឹងពាក្យថាព្រះគឺជាសាធារណៈពាក្យគឺគេឲ្យនាមចំពោះអ្វីដែលគេគិតថាប្រសើរព្រះអាទិត្យព្រះច័ន្ទព្រះគង្គាព្រះពាយព្រះស្អីមកសន្ធឹកចឹងទៅឃើញទេព្រះអង្គាអានឹងស្រេចគេសន្មតថាជាព្រះថាជារបស់ប្រសើររបស់គេប៉ុន្តែអ្វីដែលគេលើកយកមកថាជា God God Oh my God គេចង់សំដៅទៅលើ creator អ្នកដែលបង្កើតអ្វីអ្វីអញ្ចឹងណាឥឡូវយើងសិក្សាអំពីសាសនាដែលយល់ថាព្រះជាអ្នកបង្កើតមិនមែនមានតែសាសនាមួយទេ
ព្រះព្រហ្មមានអ្នកបកាផ្សេងមានអ្នកថែរក្សាផ្សេងមានអ្នកកំតិចផ្សេងមានព្រះ3នៅក្នុងព្រហ្មញ្ញសាសនាណាមានព្រះព្រហ្មជាអ្នកបង្កើតព្រះវិស្ណុជាអ្នកការពារសិវៈជាអ្នកបំផ្លាញនៅក្នុងយេស៊ូវមានយេហូវ៉ាស្អីជាអ្នកបង្កើតមានអរិយសាតាំងជាអ្នកប្រឆាំងអីចឹងទៅហើយដល់អញ្ចឹងទៅក្នុងអ្នកដែលជឿទៅលើ creator ហ្នឹងយល់ថាមានតែព្រះរបស់ខ្លួនឯងទេជាអ្នកបង្កើតពិតប្រាកដនេះគឺជាការយល់របស់អ្នកជឿសាសនាប៉ិនសួរថាយើងឲ្យគេខុសគេព្រមទេមិនព្រមទេមនុស្សតែកាលណាជឿអីតែងតែយល់ថាត្រូវមែនទេមនុស្សតែកាលណាជឿអីគឺតែងតែយល់ថាត្រូវអញ្ចឹងហើយបានជានៅក្នុងសង្គមអ្នកដើរតាមព្រះសម្មាសម្ពុទ្ធព្រះអង្គមិនឲ្យយកការជឿជាសំខាន់ទេព្រះអង្គត្រូវឲ្យស្វែងយល់សិនអញ្ចឹងណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីបុគ្គលដែលអន់នៅក្នុងលោកមាន4ទី1បុគ្គលឆាប់ជឿបុគ្គលឆាប់ជឿនឹងមិនមែនល្អទេមិនមែនជាមនុស្សប្រសើរទេមនុស្សដែលឆាប់ជឿទី2មនុស្សល្ងង់ទី3មើងងាយព្រោះការនៅរួមទី4មើងងាយព្រោះការស្និទ្ធស្នាលប៉ុន្តែសំខាន់ណាស់ជឿងាយមើលពេលដែលព្រះអង្គទៅប្រោសឧរវេលកសបៈព្រះអង្គព្យាយាមប្រើនៅរិទ្ធបដិហានឹងអស់3000បដិហា1500 3500ព្រោះមនុស្សនឹងមិនងាយជឿសោះប៉ុន្តែព្រះអង្គនៅតែព្យាយាមពីព្រោះមនុស្សនឹងកាលណាតកាលណាគាត់យល់ត្រូវគឺត្រូវតែម្ដងព្រះអង្គព្យាយាមឆ្កៀលយកបុគ្គលបែបហ្នឹងគឺមនុស្សដែលប្រាប់អីមិនងាយជឿទេប៉ុន្តែបើគាត់យល់អីច្បាស់គាត់ជឿនឹងតែមិនទទួលយកនៅអ្វីដែលមិនទាន់ច្បាស់មានគេសួរដែរសួរព្រះអង្គពេលដែលព្រះអង្គចិត្តបរិណិព្វានណាមានសភតៈមកសួរថាបបិទ្ធព្រះអង្គដល់ចម្រើនសពថ្ងៃសពថ្ងៃហ្នឹងមិនមែនសពថ្ងៃឥឡូវហ្នឹងគឺស្នាក់សពថ្ងៃសម័យនោះមានសាសនាជាច្រើនមានគ្រូជាច្រើនតែងតែបង្រៀនថាមានតែវាទៈនេះទេដែលល្អលទ្ធិនេះទេដែលល្អអ្នកណាមិនដើរតាមលទ្ធិហ្នឹងគឺមិនរួចផុតទុក្ខទេគឺមិនបានរួចផុតទុក្ខទេហើយម្នាក់លើកពីវាទៈរបស់ខ្លួនឯងហើយក៏ប្រគួតប្រជែងដោយសម្ដីឃើញទេម្នាក់ថាសាសនាគេល្អម្នាក់ទៀតសាសនាគេល្អមិនឥឡូវនេះទេកាលនោះក៏អញ្ចឹងដែរឥឡូវនេះអញ្ចឹងដែរហ្នឹងហើយយើងលើកមិញថាតែឥឡូវហ្នឹងប៉ុន្តែរឿងហ្នឹងតាំងពីសម័យព្រះអង្គម៉េះចុះសាសនាព្រះអង្គវិញយ៉ាងម៉េចដែរគេសួរអញ្ចឹងណាពីព្រោះសាសនាដតីគេថាមានតែនេះទេល្អមានតែនេះទេល្អនោះមិនល្អនេះល្អនោះមិនល្អបានព្រះសម្មាសម្ពុទ្ធសំដែងថាមនាលសុផតតិប្រសិនបើយើងនៅចាំបាច់វេកញែកថាសាសនាណាត្រូវសាសនាណាខុសយើងវេកញែកមួយជីវិតទៀតក៏វាមិនអស់សាសនាដែលយើងត្រូវវេកញែកដែរក៏ប៉ុន្តែអ្នកគ្រាន់តែសង្កេតមើលថានៅក្នុងសាសនាណាក៏ដោយអ្នកកុំយកផ្លាកសាសនាមកដាក់ពីមុខអ្នកគ្រាន់តែសិក្សាឲ្យឃើញថាបើអរិយមគ្គមាននៅក្នុងសាសនាណាសាសនានោះហើយជាសាសនាដែលត្រឹមត្រូវបើផ្លូវត្រូវវាមានក្នុងសាសនាណាការគិតត្រូវមាននៅក្នុងសាសនាណាការត្រេះរិះត្រូវសម្ដីត្រូវវាចាត្រូវការងារត្រូវព្យាយាមត្រូវហើយនឹងសេចក្តីរលឹកត្រូវការតម្កល់ចិត្តនឹងត្រូវនឹងមាននៅក្នុងសាសនាណានៅក្នុងលទ្ធិណាលទ្ធិនោះហើយ
ដែលត្រឹមត្រូវតែប្រសិនបើក្នុងលទ្ធិណាក៏ដោយមានគ្នាច្រើនប៉ុណ្ណាក៏ដោយបើគិតខុសដើរខុសគឺខុសហើយអញ្ចឹងតែគិតខុសដើរខុសគឺខុសហើយព្រះអង្គសម្ដែងចុងក្រោយថាអរិយមគ្គមានដរាបណាសមណៈទី1ក៏មានក្នុងដរាបនោះអរិយមគ្គមានដរាបណាសមណៈទី2ទី3ហ្នឹងគឺសំដៅដល់បុគ្គលដែលសម្រេចមគ្គផលនឹងឯងនឹងមួយទៅអញ្ចឹងលោកឲ្យមើលផ្លូវនៃសេចក្តីប្រតិបត្តិវិញថាតើមានវិធីសាស្ត្រក្នុងការប្រតិបត្តិទៅរកផ្លូវត្រូវដែរឬអត់ឬក៏ផ្ញើវាសនាលើនេះលើនោះអញ្ចឹងព្រះអង្គឲ្យឥទ្ធិភាពទៅលើមនុស្សយើងឲ្យយើងពិចារណាមួយទៀតរឿងមួយទៀតគឺសួររឿងនឹងដែរនៅក្នុងកាលាមសូត្រនឹងបីដកលេខ41ហ្នឹងស្ដេចកាលាមក្សត្រមកសួរព្រះអង្គរឿងហ្នឹងអំបញ្ញមិញនេះព្រះអង្គដែលថ្មលើកមកហ្នឹងដោយសារព្រះអង្គមិនមានពេលពយល់យូរព្រោះព្រះអង្គចិត្តបរិណិព្វានណាខ្ញុំគ្រាន់តែឲ្យមើលថាបើសិនជាមានផ្លូវត្រូវនៅក្នុងសាសនាណាគឺសាសនានឹងហើយដែលត្រូវមួយទៀតពេលដែលកាលាមក្សត្រទៅសួរព្រះអង្គបើគាត់ព្រះអង្គដូចចម្រើនគ្រប់សាសនាទាំងអស់តែងតែបបួលខ្ញុំព្រះអង្គនឹងឲ្យជឿសាសនាគេទៅព្រោះមានតែសាសនានេះហើយដែលជាម្ចាស់លោកនេះអីអីត្រឹមត្រូវចុះសាសនាព្រះអង្គវិញយ៉ាងម៉េចដែរព្រះអង្គមិនបានប្រាប់ថាអ្នកឯងលះបង់សាសនាដទៃមកចូលសាសនាយើងមកអត់ដែលនិយាយពាក្យហ្នឹងឯងព្រះសម្មាសម្ពុទ្ធគ្រប់ការសម្ដែងធម៌គ្រាន់តែពន្យល់ឲ្យមនុស្សយល់ត្រូវមិនដែលគៀងគោឲ្យមកកាន់លទ្ធិរបស់ព្រះអង្គទេបានព្រះអង្គថាម៉េចអ្នកទាំងឡាយកុំជឿចាស់ទុំរបស់អ្នកអ្នកទាំងឡាយកុំជឿគម្ពីរដីកាអ្នកទាំងឡាយកុំជឿថានេះជាគ្រូរបស់អ្នកអ្នកទាំងឡាយកុំជឿថានេះជាសាស្តារបស់អ្នកអ្នកទាំងឡាយកុំជឿពាក្យបរម្បរាអ្នកទាំងឡាយកុំជឿគំនិតដែលគ្រាន់តែត្រេះរិះច្បាល់ច្បាល់យកតែអ្នកទាំងឡាយត្រូវពិចារណាដោយល្អិតល្អន់រាល់ពាក្យសម្ដីនៃការបង្រៀនទាំងអស់អ្នកត្រូវតែគ្រប់គ្រងនៅការបង្រៀនទាំងអស់អ្នកត្រូវតែសិក្សាឲ្យចាំទាំងអស់កុំមើងងាយទោះបីជាសាសនាណាទៅដល់គេនិយាយអីក៏អ្នកត្រូវស្ដាប់ប៉ុន្តែត្រូវយកមកពិចារណាសិនណាប្រសិនបើពាក្យទាំងអស់នោះអាចជាមេរៀនសម្រាប់អ្នកប្រកបដោយប្រយោជន៍ទាំងពីរគឺប្រយោជន៍ខ្លួនឯងផងប្រយោជន៍អ្នកដទៃផងប្រយោជន៍លោកនេះផងប្រយោជន៍លោកដទៃផងអ្នកទាំងឡាយចូលប្រតិបត្តិយកចោះអ្នកកុំគិតផ្លាក់សាសនាអញ្ចឹងប៉ុន្តែបើពាក្យនោះទោះបីវាមានយូរមកហើយក៏ដោយតែវាអត់ប្រព្រឹត្តទៅជាប្រយោជន៍វាកាត់បង់នៅប្រយោជន៍ទាំងពីរប្រយោជន៍ខ្លួនឯងប្រយោជន៍អ្នកដទៃប្រយោជន៍សម្រាប់លោកនេះនិងប្រយោជន៍លោកខាងមុខអ្នកទាំងឡាយត្រូវតែលះបង់ចោលដូចគេជុះចោលដោយមិនស្នាអញ្ចឹងនឹងអញ្ចឹងព្រះអង្គប្រាប់អញ្ចឹងមកសួរថាបើសិនជាព្រះអង្គថាណែមានតែសាសនាតថាគតទេត្រូវគេព្រមណែគេមិនព្រមទេអញ្ចឹងព្រះអង្គឲ្យអត្ថិភាពទៅលើមនុស្សឲ្យមនុស្សយកទៅពិចារណានឹងជាចម្លើយរបស់ពុទ្ធមិនមែនចម្លើយរបស់អាត្មាទេណែណែយល់ហើយណែយល់ហើយណែមែនតែអញ្ចឹងណែមិនណាសុំមែនភាសាថាចង់មិនអីប្រគុណវិញ្ញាណឲ្យច្បាស់លាស់រឿងហ្នឹងហើយបានច្បាស់ហើយបាទសាធុចឹងមនុស្សប្រជាជនសងឯងកំពុងតែមានការពឹកប៉ះប្រតិគ្នាហ្នឹងរឿងសាសនានេះក្នុងកណ្ដាលជឿសាសនាយើងតាមកុងម៉ាតាដូនមកដាប់ខាងសាសនាយេស៊ូដូចជាសាសនាបបផសាសនាចេតតេថាវៃបហា
ដូចសាសនាយើងឯងចឹងត្រកកាន់ចឹងហើយម្ល៉េះហើយមនុស្សបតជនរងឯងគឺអញ្ចឹងឯងបាទសាធុមកយើងខ្លះទៅចូលសាសនាគេក៏វៃបហាសាសនាយើងចឹងធម្មតាទេព្រោះនឹងគឺកាលណាបើមិនយល់ដូចខ្មែរសំដែងម្សិលមិញអញ្ចឹងញោមម្នាក់គាត់សួរថាតើប្រពុទ្ធសាសនារួមរឿងដោយរឿងអីមានអីចំពោះតានឹងហើយធ្វើយ៉ាងណាដើម្បីឲ្យប្រពុទ្ធសាសនារីចំចម្រើនខ្មែរប្រៀបធៀបថាដើម្បីស្គាល់មនុស្សម្នាក់ឧទាហរណ៍ចាំបាច់លើកទៅដល់ព្រះសម្មាសម្ពុទ្ធទេឧទាហរណ៍ថាយើងស្គាល់តម្លៃអ្នកប្រាជ្ញម្នាក់ឧទាហរណ៍ដូចលោក Einstein ចុះ Einstein ដែលគាត់រកបរមាណូឃើញណាអញ្ចឹងវាទល់តែមនុស្សអ្នកវិទ្យាសាស្ត្រហ្នឹងបានយករូបមន្តរបស់គាត់ហ្នឹងយកមកពិសោធន៍ហើយអាចប្រើការបានទើបគេលើកគាត់ជាមនុស្សអស្ចារ្យឬក៏ដូចជាសម្ដេចព្រះសង្ឃរាជជួនណាតដែលលោកជាបិតាអសរសាស្ត្រខ្មែរអញ្ចឹងវាទល់តែស្នាដៃរបស់លោកហ្នឹងត្រូវសង្គមខ្មែរយកមកប្រើប្រាស់ទើបយើងដឹងថាលោកជាអ្នកប្រាជ្ញមែនប្រសិនបើយើងគណល្បីតោះគ្នាថាលោកជាអ្នកប្រាជ្ញប៉ុន្តែយើងមិនដែលបានទទួលឥទ្ធិពលអីសោះចំណេះដឹងអីទុយទុយមិនបានទទួលសោះក្រណ្ដដាក់រូបថតអីធម្មតាទីបំផុតគេថាចេះស្អីលោកគេកាន់និយាយអញ្ចឹងក៏យើងអាចសង្ស័យដែរមិនដឹងចេះស្អីមែននោះដោយប្រពុតអញ្ចឹងថាត្រាស់ដឹងស្អីបើយើងអត់ចេះនៅធម៌ដែលព្រះអង្គត្រាស់ដឹងនឹងទេគេងាយនឹងប្រាប់មកថាវាអត់ប្រយោជន៍អត់ប្រយោជន៍តាមគេនឹងប៉ុន្តែប្រសិនបើយើងសិក្សានៅអ្វីដែលព្រះអង្គត្រាស់ដឹងហើយថ្មមិនតន់បានឃើញសូម្បីតែម្នាក់អ្នកដែលចេះនៅទ្រឹស្ដីបត់ពិតប្រកបនៃការត្រាស់ដឹងរបស់ព្រះអង្គហើយអាចងាកទៅរកសាសនាដទៃអត់មានវាមានតែអ្នកកាន់តាមម៉ែតាមឪទេដែលអាចយូរយូរទៅគេបបួលចេះចុះទៅតាមគេដោយសារអីវាមិនយល់នៅអ្វីដែលយើងកំពុងមានពិតប្រកបនេះតាមខ្មែរសង្កេតមើលដូចអ្នកប្រាជ្ញទាំងឡាយដែលយើងស្គាល់អញ្ចឹងបើសិនជាយើងបានទទួលនៅពុទ្ធិពីលោកដូចជាសម្ដេចព្រះសង្ឃរាជអញ្ចឹងមកស្ដាប់ទាំងអក្សរសាស្ត្រលោកពន្យល់ហើយបានមើលសភុរបស់លោកហើយបានប្រើប្រាស់វចនានុក្រមហើយនរណាមកតេះដៀលថាសម្ដេចសង្ឃរាជជួនណាតអត់ចេះយើងជឿដែរមិនជឿទេពីព្រោះយើងបានទទួលយ៉ាងណាមិញដូចជាព្រះសម្មាសម្ពុទ្ធចឹងទុបីបើក្រំតែយើងក្រំតែថ្វាយបង្គំតាមម៉ែតាមអ៊ុបប៉ុណ្ណឹងសទ្ធាមិនរឹងមាំទេមិនរឹងមាំទេតែប្រសិនបើយើងបានដឹងនៅអវ័យដែលជាធម្មជាតិដែលព្រះអង្គត្រាស់ដឹងហើយអានឹងពិបាកអ្នកកោះហើយយើងមិនអាចបន្ទោសបានទេវាជាសិទ្ធិសេរីភាពរបស់អ្នកជឿសូម្បីព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គមិនទៀមទាថាអ្នកត្រូវតែកាន់សាសនាតថាគតព្រះអង្គមិនទៀមទាទេបើអ្នកនៅទាំងមិនយល់ទៅក៏បានដែរយល់ហើយដូចវគ្គលិមកអញ្ចឹងវគ្គលិបួសអត់ប្រឹងរៀនទេមកបួសអង្គុយមើលមុខព្រះអង្គព្រោះព្រះអង្គស្អាតមកវានៅប្រសក់ប្របាក់នៅចិត្តអញ្ចឹងបួសនោះមួយថ្ងៃមើលទៅមុខទីមផុតព្រះអង្គថាទៅថយចេញអ្នកឯងមកមើលមុខតថាគតនឹងមានប្រយោជន៍អីមានប្រយោជន៍អីមកមើលរាងកាយស្អុយរបស់តថាគតដេញទេវគ្គលិចេញជាការសម្ដែងថាប្រសិនបើមិនបានយល់នៅធម៌របស់ព្រះអង្គទេទោះបីមកចាប់ជាជីវរព្រះអង្គទោះបីមកអោបព្រះអង្គគ្មានប្រយោជន៍យោធម្មង្បសតិសមង្បសតិព្រះអង្គថាអ្នកណាឃើញធម៌នៅនឹងឈ្មោះថាឃើញតថាគតអ្នកណាឃើញតថាគតទួលតែឃើញធម៌ដោយពាក្យសម្មាញ់ដែលថ្មនិយាយថាស្រឡាញ់មនុស្សម្នាក់បើយើងស្រឡាញ់ត្រឹមតែរូបរាងកាយវាមិនយូរអង្វែងទេវាទល់តែយល់ដល់ចិត្តដល់អធិស្ឋានរបស់គេអានឹងទៅយូរអង្វែងជាងមែនទេអញ្ចឹងមែនទេមែនហ្នឹងហើយហើយទោះបីជា
វាត្រូវតែអញ្ចឹងខ្មែរមើលទៅថាខ្មែរយើងត្រូវតែចូលទៅឈើចូលទៅអីអញ្ចឹងទៅពីព្រោះអីមិនមែនថាខុសនឹងទល់តែចេញពីពុទ្ធសាសនាទៅកាន់សាសនាដទៃទេសូម្បីតែកាន់ពុទ្ធសាសនានឹងទៅហើយក៏ដោយក៏មិនប្រកាសថាត្រូវដែរណាញាតិញោមសូម្បីតែនៅក្នុងពុទ្ធសាសនានឹងហើយក៏ដោយក៏មិនប្រកាសថាត្រឹមត្រូវដែរនេះបើមនុស្សឈប់កាន់ពុទ្ធសាសនាទៅកាន់សាសនាដទៃតែម្ដងមិនមែនជាអ្នកបំផ្លាញពុទ្ធសាសនាទេណាអ្នកដែលបំផ្លាញពុទ្ធសាសនាពិតប្រាកដគឺកាន់ផ្លាកជាអ្នកកាន់ពុទ្ធសាសនាហើយដើរផ្ទុយអំពីអ្វីដែលព្រះអង្គបង្រៀនទៅជាអ្នកបំផ្លាញពុទ្ធសាសនាយល់ទេបើគេថាឥឡូវឈប់កាន់ពុទ្ធសាសនាខ្ញុំទៅកាន់សាសនាដទៃអូខេអត់អីទេពីព្រោះគេបានប្រាប់ថាគេអត់ជឿទៀតទេគេអត់កាន់ទៀតទេនេះមិនបានបំផ្លាញពុទ្ធសាសនាទេប៉ុន្តែអ្នកដែលបំផ្លាញពុទ្ធសាសនាគឺពាក់ផ្លាកជាអ្នកកាន់ពុទ្ធសាសនាហើយដើរផ្ទុយអំពីពុទ្ធសាសនាទើបជាគ្រោះថ្នាក់របស់ពុទ្ធសាសនាអញ្ចឹងមែនទេព្រោះព្រះអង្គសម្ដែងឲ្យថាសាសនារបស់តថាគតរុងរឿងក៏ដោយរីចម្រើនក៏ដោយក៏ដោយសារតែកូនចៅរបស់តថាគតសម្លោះឆ្ងាញ់ដោយសារគ្រឿងម៉ែឪរុងរឿងដោយសារកូនមិនចា